ប្រទេសឃើញដំរីមួយក្បាលជាប់ផងក្នុងភពស្ថិតក្នុងសភាពអស់កម្លាំងជាខ្លាំងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារសត្វដំរីញីមួយក្បាលត្រូវបានក្រុមអភិរក្សប្រទេសឃើញជាប់ផងក្នុងភពក្នុងសភាពអស់កម្លាំងជាខ្លាំងហើយត្រូវបានមន្ត្រីជំនាញជួយសង្គ្រោះនៅថ្ងៃទី3ខែឧសភាឆ្នាំ2024សេចក្តីរាយការណ៍បានឲ្យដឹងថាមានដំរីព្រៃញីជាប់ភពនៅចំណុចអូក្រាក់ក្នុងដែនជម្រកសត្វព្រៃភ្នំព្រិចស្ថិតក្នុងបរិវេណក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចលឹមរ៉ូយ៉ាល់ក្នុងភូមិជីខ្លប់ឃុំសុកសានស្រុកកោះញែកខេត្តមណ្ឌលគិរីក្រុមមន្ត្រីការិយាល័យដែនជម្រកសត្វព្រៃភ្នំព្រិចបានសហការជាមួយមន្ត្រីអង្គការ WWF ខេត្តមណ្ឌលគិរីធ្វើការសង្គ្រោះសត្វដំរីញីមួយក្បាលដោយយកគ្រឿងចាក់ស្ទូចលើកដំរីចេញពីភពសេចក្តីរាយការណ៍បន្តថាក្នុងពេលចុះប្រតិបត្តិការដឹកជញ្ជូនសត្វដំរីលើកចេញពីភពទៅដាក់កន្លែងមានសុវត្ថិភាពនិងក្រុមការងារបានដាក់ចំណីនិងទឹកឲ្យដំរីស៊ីនិងផឹកក្រុមការងារក៏បានពិនិត្យឃើញថាដំរីនេះមានស្នាមរបួសជើងមុខធ្ងន់ធ្ងរបច្ចុប្បន្នគ្រូពេទ្យមកពីអង្គការសម្ព័ន្ធមិត្តសត្វព្រៃកំពុងព្យាបាលបន្ថែមសូមបញ្ជាក់ថានៅព្រៃអភិរក្សក្នុងខេត្តមណ្ឌលគិរីនៅសេសសល់ដំរីព្រៃពួកអាស៊ីច្រើនជាងគេលើពិភពលោកហើយមួយរយៈចុងក្រោយនេះសត្វដំរីព្រៃទាំងនោះតែងបង្ហាញខ្លួនជិតជិតភូមិរបស់មនុស្សពេលខ្លះពួកវាចូលរកចំណីនិងរកប្រភពទឹកតែមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សទេគ្រាន់មានការប៉ះពាល់ដល់ផលដំណាំខ្លះរបស់អ្នកស្រុក Today ISP get connected